มองទៀតហើយប្រិយមិត្តទាំងអស់គ្នាអើយបាទទើបតែបတ်បញ្ចប់គេហៅថាអ្នកបង្ក្រាបឃាតកតទាំង5គុណខ្មែរណារបស់ស្ថានីយ៍ទូរទស្សន៍ Town Full HD TV បងប្អូនប្រហែលជាដឹងហើយបាទ5គូមានគូររមាក់ចាន់រីចមានពេជ្រប៊ុនសុទ្ធមានឈុតសរិវាន់ทองបាទមានកីឡាករអ្នកក្បៅចាក់ຕະមុខឈឹងល្វីមានអ្នកលេងពុទ្ធោដៃពិឃាត ខາດប្រីវែងធឿនធារាទៀតផងតើបតែបတ်បញ្ចប់ទៅក្តៅក្តៅនៅពេលនេះស្ថានីយ៍ទូរទស្សន៍ Thaonfull LCD TV បានត្រៀមនឹងរៀបចំព្រឹត្តិការណ៍ថ្មីសេរាគុនគណ្បាយយន់ទាំង8ទឹះនៅក្នុងពេលឆាប់ៗនេះសវាកុមប្រេមតវលមកកាន់នេតិបរមានកិលាជីវនិងអន្តរជាតិថ្មីៗជីវបគិតកោទាំង5 ហើយនៅឡើយតារានិកកគុណខ្មែរបាទគុណយន់8ទឹះតើអ្នកណាខ្លះបងប្អូនមានរឿងមិនចេះចប់មែនហ៊ឹមនេះជាការបង្ហើបរបស់លោក MC វថាអញ្ចឹងយើងមានរឿងត្រូវតាមដានទៀតហើយប្រិយមិត្តអើយបាទស្ថានីយ៍ទូរទស្សន៍ថៅនឹងគឺបាទមិនសូវឲ្យអ្នកគ្រប់ត្រនឹងបាទគេហៅថាអអនសពូនចិត្តទេ បាទគឺកម្មវិធីគឺថ្មីរហូតព្រេមម៉ាត់ណាបាទគឺអាប់ដេតពីមួយកម្មវិធីទៅមួយកម្មវិធីនឹងគឺល្អណាស់ហើយអ្វីដែលពិសិសនឹងគឺបាទការចាប់គូណាព្រេមម៉ាត់បាទការចាប់គូសំខាន់បំផុតគឺការចាប់គូនឹងតែម្ដងបងប្អូននឹងស្ដាប់ហើយបាទថាការចាប់គូកីឡាករសុទ្ធតែយកកីឡាករដែលមានទីផ្សារបាទចំណុចសំខាន់ណាណាកីឡាករដែលមានទីផ្សារយកមកធ្វើការ អព្ប្រកួតភាកចរានគឺកីឡាករដែលល្អល្អតែម្ដងបើថាយកកីឡាករចិនក៏យកកីឡាករចិនដែលល្អយកមកប្រកួតដែរណាបងប្អូនណាបើយកកីឡាករវៀតណាមក៏កីឡាករវៀតណាមដែលមានទីផ្សារដែរបើយកកីឡាករបែកតាអាហ្វ្រិកបាទកណាអឺគេហៅថាយកកីឡាករដែលមានទីផ្សារមកធ្វើការប្រកួតដែរ ចឹងបន្តថាបងប្អូនបាទសំខាន់ណាស់បាទគឺរឿងនេះហើយយើងបាទចាំអឺតាមដានបន្តទៅទៀតចាំមើលតើតាមានក្លាកតណាខ្លះបាទមកចូល room ប្រគួតព្រៃមន្តបាទមានក្លាកតណាខ្លះមកចូល room ប្រគួតយើងឃើញថាយន់8ទឹះអាចនឹងមានក្លាកត8រូបចូល room ប្រគួតបាទអានេះគាត់ថាជាការប៉ាន់ស្មានការព្យាករទេបាទដោយសារតែនេះគឺជារឿងរ៉ាវថ្មីណាបងប្អូនបាទរឿងរ៉ាវថ្មី សេនាគຸນខ្មែរយន់8ទឹះបាទមកហើយប្រិយមិត្តណាស់បាទញាក់សាច់តាមរោមាករ៉ាន់តែលឺឈ្មោះហ្នឹងក៏បាទទូកាចាប់អារម្មណ៍និងគ្រប់ត ्रोल បាទទៅហើយមិនតន់ចេញបាទថាតើបែកពីបជួមប្រគួតមាននណាខ្លះផងបាទអ្នកគ្រប់ត ्रोल ហ្នឹងក៏ចាប់ផ្ដើមបានទៀនតេងទៅហើយបានទៀនតេងទៅហើយអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតួងបាទតានឹងសង្វៀនថ្មីនេះយើងចាំតាមដានទាំងអស់គ្នា ចាំមើលតើមានកីឡាករកម្ពុជាណាខ្លះចូលរួមប្រកួតហើយកីឡាករដែលមកពីបរទេសណាខ្លះនឹងចូលរួមប្រកួតនៅក្នុងកម្មវិធីថ្មីនៃស្ថានីយ៍ទូរទស្សន៍ Channel 9 TV កម្មវិធីល្អចូលរួមស៊ែបាទទាំងអស់គ្នាតាមបីមកចាស់កម្មវិធីមានតែຈັດរៀបចំកម្មវិធីល្អល្អបែបនេះបន្តទៅទៀតបាទបន្តទៅទៀតអញ្ចឹងតកតទៅក្នុងកម្មវិធីនេះយើងក៏សូមបញ្ចប់ យើងងាកទៅមកសាច់រឿងទៀតបើយើងមើលទៅលើសន្ទុះការគាំទ្រនៅតែចង់ឲ្យកីឡាករ២រូបប៉ះគ្នាដ ொட ដដែលដល់ប្រិមត្តឲ្យមានខ្សែក្រវាត់នៅក្នុងប្រភេទតម្ងន់តែមួយគ្រាន់តែថាខ្សែក្រវាត់មួយជាខ្សែក្រវាត់បាទបោះឆៅមួយទៀតជាខ្សែក្រវាត់វៃកងធម្មតាលក្ខណៈធូរមែនឃីមបូរ៉ានឹងពេចសម្បត្តិ នៅតែអាចប្រកួតគ្នាចោទធនរធិនិងធុនធិរាអាចប្រកួតគ្នាបានទេដែលអ្នកគាំទ្របានចោទជាសំណួរសួរទៅកាន់បាទតាមបណ្ដាពេកដូចតំណងដែរបញ្ជាក់ផងដែរធុនធិរានិងធុនរធិក៏មានខ្សែក្រវាត់ម្នាក់មួយគ្រឿងផងដែរនៅក្នុងប្រភេទទម្ងន់71គីឡូក្រាមនេះសង្វៀនក្រុតគុនខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតក កំពុងកាលបាទរដូវកាលកូវីដណាបាទកំឡុងរដូវកាលកូវីដបងប្អូនប្រហែលជាដឹងហើយថាទុនរដ្ឋាភិបាលហ្នឹងក៏ធ្លាប់ប៉ះនឹងទុនធារាកម្ពុជាទុនរដ្ឋាភិបាលក៏ធ្លាប់ប៉ះជាមួយនឹងឡាវចន្ទ្រីអីជាដើមអញ្ចឹងទៅបាទឃើញថាពួកគាត់ហ្នឹងគឺធ្លាប់ជប់គ្នាបាទពួកគាត់ហ្នឹងធ្លាប់ជប់គ្នាអញ្ចឹងអ្វីដែលយើងចាប់អារម្មណ៍នាពេលនេះគឺគាត់មានខ្សែក្រវ៉ាត់ដូចគ្នាបាទទី1 គាត់មានខ្សែក្រវ៉ាត់ដូចគ្នាក៏ប៉ុន្តែលក្ខណៈខុសគ្នាមួយអមឆៅមួយទៀតវាយកង់ធម្មតាខុសគ្នាត្រង់តែចំណុចហ្នឹងទេបងបងបាទខុសគ្នាត្រង់ចំណុចហ្នឹងតែបើថាបើយើងមើលណាបើថាច្បាប់នៃការប្រកួតខ្សែក្រវ៉ាត់អមឆៅធនរាធីគាត់ឈ្នះមុនគេនៅក្នុងប្រវត្តិសាស្ត្រគុណខ្មែរឯធនធិរាគាត់បំបាយកំណត់ត្រាកីឡាកម្ពុជាឈ្នះខ្សែក្រវ៉ាត់ Thai Fight មុនគេ បាទអាចនិយាយមកថាគាត់មានកំណត់ត្រានៅថ្ងៃរៀងខ្លួននេះជាការបានលើកឡើងរបស់អ្នកគ្រប់ត្រទេអ្នកគ្រប់ត្រគាត់ថាហេបាទតំណងដែរបាទដូចឯផលสะพานនិងល োন បញ្ញាក িলো 65ដូចគ្នាដូចធុនធេរានិងធុនរាធីក៏ក িলো 71ដូចគ្នាពេលដែរដណ្ដើមខ្សែក្រវ៉ាត់បាទនេះគឺជារឿងបាទបិទតែម្ដងណាប្រិមတ်នេះគឺជារឿងបិទតែម្ដងអញ្ចឹងយើងចាំតាមដានទាំងអស់គ្នាបងប្អូនណាបាទចាំមើលតទៅអាចទេ បាទបន្ទော်ពីឃឹមបូរ៉ាបះនឹងពេចសម្បត្តិអាចនឹងមានការប្រកួតដណ្ដើមខ្សែក្រវាត់ម្ដងពីរគ្រឿងចឹងទៀតអត់បាទអាចអាចឬក៏មិនអាចអានឹងស៊ីសងទៅលើម្ចាស់កម្មវិធីចរចាទី1ទី2ថាតើកីឡាករគាត់ចូលព្រមជួបគ្នាអត់តាមប៉ុណ្ណឹងទីបពាលសុផាន់គីឡូ65ជាមួយលនបញ្ញាប្រហែលជាពិបាកនៅក្នុងការជួបគ្នាដោយសារតែបពាលសុផាន់គាត់ប្រកាសថាគាត់មិនវិយជាមួយខ្មែរនិងខ្មែរឯធុនធីរានិងធុនរទីបាទក៏ មានភិររយជួបគ្នាតែដែរដែលសាតែ1ម្ចាស់ខ្សែក្រវាត់ម្ោះឆៅ1ទៀតជាម្ចាស់ខ្សែក្រវាត់កងធម្មតាតេកតងបានតំណឹងអពរមានប្រិយមិត្តបាទយល់យ៉ាងដូចមួយរេចដែរបាទកីឡាករសំដាប់ពេញខ្លាំងដូចគ្នាមិនមែនសុកសុកខ្ញុំចង់ចាប់កីឡាករខ្មែរប្រកួតគ្នាទេបានលំដាប់នេះអត់ទេគ្រាន់តែថាបាព្រឹត្តិការធំធំណាបាពេលខ្លះខ្មែរប៉ះខ្មែរបានតម្លាយខ្លួនថ្លៃហើយការប្រកួតលួយធំខ្ញុំគិតថាក៏វាល្អមួយយ៉ាងដែរ ក៏ប៉ុន្តែបងប្អូនមួយចំនួនគាត់ខ្លាចខូចកីឡាក៏បាទខ្ញុំទៅទូស្គាល់ទៅខ្លាចបងប្អូនគាត់ខ្លាចខូចកីឡាក៏បាទជាក់ស្ដែងដោយការប្រកួតទៅកីឡាកខ្មែរខ្មែរគាត់វាយគ្នាភ ieck ចរអាចអាចអាចសូវបរិ័យដៃទេបាទតាំងពីដើមមកភ ieck ចរឲ្យតែវាយលួយធំគឺឡើងគឺដឹងតែដាក់យកតែម្ដងបាទគឺអាចបរិ័យដៃទេត្រង់ហ្នឹងណាបងប្អូនដែលបងប្អូនគាត់ខ្លាចបាទគាត់គាត់នៅតែគិតខ្លាចថាអេបើប៉ះគ្នាទៅខូចកីឡាក៏បាទសំបីតែខ្ញុំមើងថ្ងៃហ្នឹង បាទក៏ក្តឹកអញ្ចឹងដែរពេលខ្លះខ្លាចឹងណាបើសិនជាពួកគាត់ជូបគ្នាពួកគាត់ឡើងវាយគ្នាបងប្អូនដឹងស្រាប់ហើយបានឡើងទៅគឺមិនមែនឡើងទៅលេងទេឡើងទៅឡើងទៅវាយណាបាទឡើងទៅឡើងទៅវាយអញ្ចឹងបងប្អូននេះជាការលើកឡើងរបស់អ្នកគ្រប់ត្រួតវិស័យកីឡាប្រដាល់គុណខ្មែរទេថាតើអាចទេនឹងមានព្រឹត្តិការណ៍ប្រកួតដណ្ដើមខ្សែក្រវ៉ាត់ម្ដងបាទ2គ្រឿងបន្តតាមទៀតនោះតកតងទៅនឹងព័ត៌មានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្តបាទ